អញ្ចឹងអាត្មាចង់លើកពាក្យមួយម៉ាត់ទេញាតិញោមពាក្យថាការចិញ្ចឹមញាតិញោមมันមានភាសាបាលីឲ្យញាតិញោមពិបាកស្ដាប់ទេណាចិញ្ចឹមសម្រាយនៃសេចក្តីខ្មែរមិនអញ្ចឹងញាតិញោមណាចិញ្ចឹមចិញ្ចឹមបានន័យថាម៉េចគាត់ផ្គងជួយឧបត្ថម្ភធ្វើយ៉ាងណាឲ្យរស់រៀនមានជីវិតនៅក្នុងន័យនេះគឺព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាកូនប្រុសស្រីដែលជាកូនកតញ្ញូនឹងគប្បីដឹងគុណមាតាបិតាតបស្នងសងគុណមាតាបិតាចិញ្ចឹមបីបាច់ថែរក្សាមាតាបិតាអញ្ចឹងហ៎ញាតិញោមព្រោះយើងទាំងអស់គ្នាដែលមានភពវាសនាកើតមកលើភពផែនដីនេះអាស្រ័យដោយមាតាបិតាមកណាបើអត់មានបិតាមាតាទេតែយើងកើតមកបានដែរញាតិញោមអត់ទេណាយើងទាំងអស់គ្នានឹងទាំងអាត្មាទាំងញាតិញោមពុទ្ធបរិស័ទស្រីប្រុសវ័យចំណាស់វ័យមធ្យមវ័យនៅកមារាកមារីអីក៏ដោយក៏មានឪពុកម្ដាយជាអ្នកបង្កើតនឹងអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាជាបុគ្គលដែលមានគុណក្រៃលែងណាក្រៃលែងណីដូច្នេះកូនប្រុសស្រីនឹងក៏បីចិញ្ចឹមថែសាឪពុកម្ដាយវិញប៉ុន្តែក្នុងទីនេះអាត្មាចង់ចម្រើនពួរថាការចិញ្ចឹមនឹងមាន2យ៉ាងធំធំញាតិញោមស្ដាប់តន់ទេបងការចិញ្ចឹមមាន2យ៉ាងធំធំទី1គឺចិញ្ចឹមផ្លូវកាយទី2គឺចិញ្ចឹមផ្លូវចិត្តញាតិញោមស្ដាប់តន់ណាចិញ្ចឹមផ្លូវកាយចិញ្ចឹមផ្លូវចិត្តហៅថា mental support and physically support បានន័យថាយើងឧបត្ថម្ភគ្រប់គ្រងចិញ្ចឹមផ្នែកផ្លូវកាយនិងផ្លូវចិត្តឥឡូវមនុស្សយើងដែលរស់រៀនមានជីវិតបានតាមរយៈផ្លូវកាយនឹងរស់បានដោយសារអីញាតិញោមរស់បានដោយសារអីបានដោយសារម្ហូបអាហារនំចំណីគ្រឿងស្លៀកពាក់ថ្នាំសង្កូវទីស្នាក់អាស្រ័យនៅមិនចឹងញាតិញោមអញ្ចឹងគេហៅថាបច្ច័យ4នៅក្នុងភាសាពុទ្ធសាសនាថាបច្ច័យ4ណាមានគ្រឿងស្លៀកពាក់សម្ដៅដល់ខោអាវសំពត់អីអីទាំងអស់ហ្នឹងហើយគ្រឿងហូបចុកនំចំណីណាគ្រឿងទំពាអីអីទាំងអស់ដែលយើងដើម្បីឲ្យរាងកាយរបស់យើងឋិតថេរជាកាលទៅបានគេហៅថាបិណ្ឌបាតទៀនហើយទីស្នាក់អាស្រ័យនៅអីអីនឹងហើយថ្នាំកែរោគអីអីទាំងអស់នឹងប្រែថាពុកម្ដាយយើងបានផ្គត់ផ្គង់យើងតាំងពីតូចក្រូចឆ្មាមិនចឹងញាតិញោមខោអាវមិនដឹងអស់ប្រមាណក៏ផ្លេតទេបើធំពេញបីប៉ុណ្ណឹងដូចញាតិញោមមានកូនចៅប្រុសស្រីមិនមានទឹកចិត្តមេត្តាក្នុងការផ្គត់ផ្គង់ឲ្យកូនបានរៀនសូត្រឲ្យកូនបានធំធាត់មិនចឹងញាតិញោមចំណាយមួយខែហ្នឹងប្រមាណទៅណាអត់ដែលបានគិតថាឲ្យកូននឹងសងគុណវិញដែរញាតិញោមមានបានគិតចឹងអត់ទេណាវាទឹកចិត្តស្រឡាញ់តែម្ដងណាទឹកចិត្តស្រឡាញ់អាទឹកចិត្តដែលស្រឡាញ់ថែសាកូនគាត់គង់កូនមើលថែកូនឲ្យកូនបានរៀនសូត្រខ្ពង់ខ្ពស់ទាំងអស់ហ្នឹងហើយជាទឹកចិត្តមេត្តាជាទឹកចិត្តគេហៅថាគុណរបស់គាត់នោះណាញាតិញោមជាកុសលក្នុងសន្តានចិត្តរបស់គាត់ដែលយើងជំពាក់គុណគាត់នោះដែលយើងក៏បីមានកតញ្ញូតាហើយមានកតវេទីតបស្នងសងគុណគាត់វិញនោះណាដោយញោមអាចារ្យមានភាសាថាឥឡូវនេះកូនប្រុសស្រីបានជួបជុំគ្នាមកទាំងអស់គ្នាអីចឹងធ្វើបាត់មិនទាន់បានជួបជុំគ្នាអឺដោយញោមអាចារ្យមានភាសាអញ្ចឹងថាយើងធ្វើបន់ទាន់ខែភ្លឺណាញាតិញោមយល់ខែភ្លឺខែភ្លឺសំដៅដល់ពុកម្ដាយយើងនៅរស់នេះគាត់អង្គុយឲ្យស្រឡាំងអង្គុយឲ្យនៅជងោអញ្ចឹងគាត់សប្បាយចិត្តណាញាតិញោមហើយមនុស្សយើងសប្បាយចិត្តសុខភាពល្អទេញាតិញោមបបិຕົកលំបាកក្រៀមក្រំរាល់តែថ្ងៃកូនមិនស្ដាប់មកគប់ថាមិនស្ដាប់ប្រាប់មិនតាមឪពុកម្ដាយឈឺចាប់យូរយូរយ៉ាងម៉េចទៅរិញរៃចុងក្រោយមរណាស្លាប់បាត់ទៅណាហ្នឹងហើយអញ្ចឹងបានន័យថាយើងគត់គង់ថែសាឪពុកម្ដាយដោយបច្ច័យទាំងឡាយ4នេះហើយជាឧស្សាហ៍យើងបានរៀបចំជាដែលបន់បច្ច័យ4ក៏ដោយបន់ណាកតញ្ញូអីអីទាំងអស់អីហ្នឹងក៏ដោយគឺថាបានបង្ហាញនៅទឹកចិត្តកតញ្ញូដឹងគុណគាត់សប្បាយចិត្តគាត់សប្បាយចិត្ត
ណាដែលយើងឧបត្ថម្ភគាត់ដោយបច្ច័យ4នោះឈ្មោះថាចិញ្ចឹមផ្លូវកាយហើយប៉ុន្តែចិញ្ចឹមផ្លូវមួយទៀតគឺចិញ្ចឹមផ្លូវចិត្តនេះសំខាន់ណាស់ញាតិញោមញាតិញោមស្ដាប់តន់ណាបងចិញ្ចឹមផ្លូវកាយដោយអាត្មារៀបរាប់មិញណាបាយទឹកនំចំណីគ្រឿងស្លៀកពាក់ម្ហូបអាហារថ្នាំពេទ្យថ្នាំសង្កូវអីអីទាំងអស់ហ្នឹងណាប៉ុន្តែសំខាន់មួយទៀតដែលពិសេសមួយទៀតហ្នឹងគឺចិញ្ចឹមផ្លូវចិត្តរបស់គាត់ហ្នឹងឯងណាចិញ្ចឹមផ្លូវចិត្តហ្មេចញាតិញោមឲ្យគាត់សុបាយចិត្តអញ្ចឹងទៅគាត់អាយុវែងណាញាតិញោមហើយបើបង្កើតកូនមកហើយកូនមានតែការឆ្លោះទាស់តែងគ្នាមិនស្គាល់បងមិនស្គាល់ប្អូនណាវល់តែឆ្លោះគ្នាគេមរតកអីអីចឹងទៅម៉ែអោសុបាយចិត្តដែរញាតិញោមម៉ែអោសុបាយចិត្តណាអត់មានសុបាយចិត្តទៅទេណាប៉ុន្តែកលេចមកក្នុងទិដ្ឋភាពឥឡូវនេះណាទិដ្ឋភាពឥឡូវនេះកូនខ្លះនៅឆ្ងាយរត់ផ្សេងអីអីចឹងទៅមកជួបជុំគ្នាសុបាយចិត្តណាញាតិញោមមិនបានធ្វើបុណ្យអីរាល់ថ្ងៃរាល់ពេលរាល់ខែអីយ៉ាងណាក៏ដោយប៉ុន្តែឱកាសល្អណាស់ដែលធ្វើឲ្យគាត់សុបាយចិត្តចឹងទៅណាចម្រើនទៅដោយបុណ្យកុសលអីចឹងហើយប្រសងអីជួនកាលមិនសូវបាននិមន្តមកផ្ទះសំបែងញោមទេប៉ុន្តែដល់មានពិធីអីចឹងទៅប្រសងបាននិមន្តមកដោយអាត្មាអីមកតាមវិស្រុកខ្មែរអីចឹងមកនឹងវាជាឱកាសក្នុងការធ្វើសេចក្តីល្អណាសេចក្តីល្អនឹងហើយឱកាសបែបហ្នឹងមិនងាយទៅទេញាតិញោមណាដោយថាយើងធ្វើបន់ខែភ្លឺនឹងតួនគាត់រស់រៀនមានជីវិតអញ្ចឹងហើយញាតិញោមពិចារណាមនុស្សមិនតិចទេណាដែលអត់មានឪពុកម្ដាយរស់នៅដើម្បីឲ្យបានឱកាសឲ្យបងបងទាំងអស់គ្នាថ្វាយបង្គំនេះមិនងាយទេញាតិញោមអ្នកខ្លះឃើញពលឺព្រះអាទិត្យមកប៉ុន្តែម្ដាយស្លាប់បាត់ទៅឪពុកស្លាប់បាត់ទៅណាជួនកាលស្ថិតនៅក្នុងសភាពលំបាកក្រីក្រតោកយ៉ាអីមិនមានឱកាសដើម្បីធ្វើសេចក្តីល្អជូនឪពុកម្ដាយដល់ពេលខ្លួនឯងមានទ្រព្យធនធានអីល្មមសមគួរឪពុកម្ដាយស្លាប់ចោលអស់បាត់ទៅហើយណាមានតែថ្វាយអង្គមអីរូបថតរូបអីចឹងទៅធ្វើបុណ្យទៅទៅឲ្យអីអីចឹងទៅវាអត់អស់ពីចិត្តណាញាតិញោមវាអត់អស់ពីចិត្តណាដែលប៉ងប្រាថ្នាចង់ដើម្បីតបស្នងសងគុណឯស្មានសម្ដែងថាចង់ឲ្យយើងនឹងមាននៅសេចក្តីរីករាយណាមាននៅសេចក្តីរីករាយថាយើងមានលៀបមានសំណាងដែលមានឪពុកម្ដាយរស់នៅឲ្យជំងោហើយយើងធ្វើសេចក្តីល្អជូនគាត់នឹងឈ្មោះថាជាកូនកតញ្ញូណាញាតិញោមកតញ្ញូតាការដឹងគុណជាទុនជីវិតពិតដ៏ឆ្នើមជួយញ៉ាំងបារមីធំសម្បើមនិងជាដង្ហើមនៃកុសលសេចក្តីល្អគ្រប់បែបយ៉ាងនឹងគឺវាផ្ដើមពីការដឹងគុណគ្នាទៅវិញទៅមកញាតិញោមហើយអាត្មាគិតថាការដែលញាតិញោមចេះធ្វើល្អអញ្ចឹងណាអាត្មាមិនគិតថាជួនកាលកូនចៅនឹងក៏មិនប្រកាសថាដឹងគុណមិនប្រកាសថារៀបពិធីអីអញ្ចឹងឲ្យគាត់ដោយការមិនមានការណែនាំពីឪពុកម្ដាយទេអាត្មាគិតថាឪពុកម្ដាយក៏បានណែនាំប្រាប់ថាកូនណាមកធ្វើបុណ្យអីអីអញ្ចឹងដែរយ៉ាងណាក៏ដោយញាតិញោមការដែលកូនស្ដាប់នៅអាវាទូមានរបស់ឪពុកម្ដាយហើយរៀបចំពិធីបែបហ្នឹងណាអាត្មាចង់សម្ដែងថាវាជាគំរូល្អញាតិញោមស្ដាប់តន់ទេពូជាគំរូល្អណាស់ដែលនេះឪពុកម្ដាយគាត់បានយល់ធัวគាត់មានសទ្ធាក្នុងពុទ្ធសាសនាស្គាល់បុណ្យស្គាល់បាបគុណទោសអាក្រក់ល្អសល់ខ្មៅដឹកនាំកូនឲ្យប្រព្រឹត្តតាមកន្លងធัวជាកូនល្អជាកូនកតញ្ញូហ្នឹងហើយនាំមកនៅណាសុខសេរីសួស្តីក្នុងគ្រួសារហ្នឹងឲ្យធ្វើសេចក្តីល្អជុំគ្នាហ្នឹងវាជាគំរូល្អញាតិញោមគំរូល្អណាស់ណាគំរូល្អណាស់ហើយកូនប្រុសស្រីរបស់ញាតិញោមនេះដែលមកចូលស្ដាប់ផងមកចូលមើលពិធីផងឲ្យស្គាល់ពីប្រពៃណីទំនៀមទម្លាប់យើងជាខ្មែរណាញាតិញោមមិនចឹងហ៎ពួកញាតិញោមមើលយើងមកស្រុកគេនេះមកស្រុកគេនេះកំសត់ណាពេលខ្លះហ្នឹងរាល់លោក
សូត្រមន្តរលោកអីអីមិនបានទៀតណាណាចង់និមន្ត4អង្គ5អង្គ10អង្គងេរ៉ូទេញាតិញោមបាន4អង្គប៉ុណ្ណឹងសំណាងហើយណាញោមណាណាខ្ញុំកាមានតែមួយអង្គថ្ងៃនេះអត់ក្រន់ទេលោកអរវល់ថ្ងៃខ្លះរត់ទៅលោកអឺនោះមន្ត3ខែមុនធម្មតាណាមន្ត3ខែមុនណាណាងាយទេញាតិញោមមើលហ្នឹងហើយ3ខែមុនបានតែច្រឡំមន្តមួយអាទិត្យមុនហ្នឹងអត់ហ្នឹងហើយហ្នឹងហើយហ្នឹងហើយអូហ្នឹងហើយបាត់ដបងអីហ្នឹងថ្មចောင်းម្ដែងថាយើងធ្វើបែបហ្នឹងវាជាគំរូល្អសម្រាប់កូនប្រុសស្រីញាតិញោមពុទ្ធបរិស័ទអីអីនឹងដែលមកកើតនៅស្រុកនេះឬក៏ថាមិនទាន់មានសទ្ធាអីយ៉ាងណាឲ្យគេបានស្គាល់យល់ប្រពៃនេះទំនៀមទម្លាប់សាសនាសេចក្តីល្អក្នុងសង្គមជាតិសាសរបស់យើងហ្នឹងណាដូច្នេះគឺឈ្មោះថាយើងបានទ្រទ្រង់ព្រះពុទ្ធសាសនាបានទ្រទ្រង់ប្រពៃនេះសិល្បៈវប្បធម៌របស់យើងណានឹងសត្វតែជាមហាកុសលដែលប្រព្រឹត្តទៅក្នុងសន្តានចិត្តណាបានថាសេចក្តីល្អគ្រប់បែបយ៉ាងហ្នឹងធ្វើឲ្យជីវិតរបស់យើងរុងរឿងប្រសើរថ្លៃថ្លាសូមអនុមោទនាធัวប៉ុណ្ណឹងបានហើយញោមវិញពេកបាក់ស្ដាប់